ក៏មកកាន Cambodia Plus News ផ្លាច់ផ្លាច់យន្តហោះអាមេរិកចោះចត់ជាបន្តដោយសារភ្លើងឆេះស្លាប់កាលពីយប់ថ្ងៃច័ន្ទយន្តហោះ Boeing 737 900របស់ United Airlines America បានចោះចត់ជាបន្តនៅឯអាកាសជេណ្ឋាននៃរដ្ឋតិសាក្នុងពេលតែប្រមាណនាទីបន្ទាប់ពីហោះហើរចេញដំណើររបស់ខ្លួនពីអាកាសជេណ្ឋានអន្តរជាតិមួយទៅកាន់ Fort Myers រដ្ឋ Florida ដោយត្រូវប្រាប់ពេលពីម៉ោងតែភ្លាមភ្លាមនោះម៉ាស៊ីនក្រោមស្លាប់ខាំងឆ្វេងចាប់ផ្ដើមមានភ្លើងឆេះ វីដេអូដែលគួរឲរន្ធត់បានបង្ហាញឲឃើញមានផ្កាភ្លើងផ្ទុះចែងពីម៉ាស៊ីនក្រុមស្លាបខាងឆ្វេងនៃយន្តហោះដែលនៅមិនឆ្ងាយពីបងអួចអ្នកដំណើរនោះទេភ្លើងចាស់កំព ндай យ៉ាងខ្លាំងលេីឡំនឹងផ្សែងពោះសតនៅក្នុងកណាល់ម៉េកក្នុងពេលយប់នោះយន្តហោះ Boeing របស់ United Airlines ចុះហោះលេខ1118បានបោកត្រឡប់មកកាន់អាកាសយានដ្ឋានអន្តរជាតិវិញភ្លាមៗនៅម៉ោង7យប់នៅកន្លែងយន្តហោះនេះចេញដំណើរនៅប្រមាណនាទីមុន mold hai dei ka ches slap yun hau roba krom hon united airlines mon ton trou ban beng che aoy dang dolai te opatave het nih kompong thot nak krom ka seub angket daoy ratthaban akas cho sahapon america hai ko neung mon ton to tu ban podamean pi neak chih no leuh nu dae chap khlun adie 6 neak pi bot rat pon khlak khmom phanda krahom នៅថ្ងៃ2ប្រតិໄថបានចាប់ខ្លួនជនជាតិឥណ្ឌា6នាក់ពីបទប៉ុនប៉ងរត់ពន្ធក្លាក់ខ្មុំភេទដាក្រហមនិងស័ត86ផ្សេងទៀតតាមច្រកអាកាសជីណឋានសវណ្ណភូមចេញពីព្រះរាជាណាចក្រថៃប្រភេទស័តប្រៃដែលត្រូវបានរត់ពន្ធដោយកុសច្បាប់ត្រូវបានរកឃើញលាក់ទុកក្នុងវ៉ាលីសក្រៅពីបានឆ្លងកាត់ការទរពីនិតនៅចំណុចទរពីនិតសន្តិសុខនៃអាកាសជីណឋានសវណ្ណភូមក្នុងទីក្រុងបាងកកខណៈដែលពួកគេបានព្យាយាមធ្វើដំណើរតាមយន្តហោះទៅកាន់ទីក្រុងប៊ំបៃប្រទេសឥណ្ឌា ប្រទេសថៃគឺជាប្រភពរតពុនដ៏សំខាន់របស់ក្រមអ្នករតពុនសัตว์ព្រៃកោះច្បាប់ដែលជរីរឿយលក់សัตว์ទាំងនោះទៅកាន់ប្រទេសជិននិងវៀតណាមហេតុនេះហើយក្នុងរយៈពេលឆ្នាំចុងក្រោយនេះមានការកើនឡើងការជួញដូរសัตว์ព្រៃទៅឥណ្ឌាទីភ្នាក់ងារនយុកដ្ឋានគយរបស់ថៃបានប្រកាសនៅក្នុងសេចក្តីថ្លែងការណ៍ថាអញ្ញាធរថៃបានរកឃើញសัตว์ទាំងនោះឬមានក្លាក់ខ្មុំផេដាក្រហមមួយក្បាលចចកព្រៃជាច្រើនក្បាលសត្វត្រកួតក៏ខ្មៅចំនួន29ក្បាលពស់ចំនួន21ក្បាលសត្វស្លាបចំនួន15ក្បាល រមទៀងសីផងមានចំនួន87ក្បាលសត្វទាំងនោះត្រូវបានដាក់នៅក្នុងវ៉ាលីសរបស់ជល្មើរុកភៀបដបផ្សបផ្សាយដោយនាយកដ្ឋានគយថៃបានឲ្យឃើញថាមានសត្វខ្លាខ្មុំផេដាក្រហមដែលជាប្រភេទសត្វចិត្តផុតពូជមើលទៅនៅខាងក្រៅគ ंत्र ោចហើយសត្វសិចមួយក្បាលត្រូវបានដាក់នៅក្នុងថង់ប្លាស្ទិកមួយដែលមានចាស់រន្ធខ្ចល់ដែលឃងយ៉ាងជ្រៅនៅក្នុងគម្របថង់ប្លាស្ទិកជាច្រានទៀតមានភតុកសត្វជាចោតប្រីគណៈពេលដែលពូត្រូវបានគេរកឃើញរុំជាមួយគ្នានៅក្នុងថង់ក្រណាត់ ជនសង្ស័យប្រជុំនឹងការកាត់ទោសដាក់គុកជាអតិប្រមា10ឆ្នាំនិង phạt ពិន័យ4ដងនៃចំនួនពន្ធនាំចូលកាលពីខែមុនបរិសុទ្ធជំជិតម៉ុងហ្គោលីម្នាក់ក៏ត្រូវបានចាប់ខ្លួននៅអាកាសយានដ្ឋានដូចគ្នាពេលបတ်ព្យាយាមរត់ពន្ធពោះថ្លាន់ប្រភេទកូម៉ូដូនិងត្រីរស់ពីចេញពីប្រទេសរាជានិយមចក្រថៃរខែងឆ្កែឆ្មាបង្ខាំងទឹកបង្អត់ចំណៃនៅក្រុងញូវយ៉ក នគរបាលប៉ូលីសក្រុងញូវយ៉កបានរកឃើញនឹងជួសសង្រគ្រោះជីវិតឆ្កែនឹងឆ្មាជាច្រើនក្បាលដល់គួរឲ្យអាណិតដែលត្រូវបានគេបង្ខាំងទុកបង្អត់ចំណីនៅក្នុងផ្ទះដកក្កិតមួយនៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកសមាគមគិលានដ្ឋានថាសត្វទាំងនោះទំនងជាត្រូវបានម្ចាស់ផ្ទះនោះលួចពីអ្នកដីតីយកមកក្រសាបទុកនៅក្នុងផ្ទះដកក្កក់របស់ខ្លួននៅក្នុងក្រុងញូវយ៉កបង្កឲ្យមានការភ្ញាក់ផ្អើលនគរបាលប៉ូលីសក្រុងញូវយ៉កបានបញ្ចេញនូវរូបថតសត្វទាំងនេះដើម្បីស្វែងរកម្ចាស់របស់វាទាំងនោះដោយក្តីអស់សង្ឃឹម ប៉ូលីសបានជួសសង្រ្គោះសត្វឆ្កែចំនួន11ក្បាលនិងឆ្មាចំនួន2ក្បាលកាលពីថ្ងៃច័ន្ទដែលចលល្មើសបានចាក់សោទុកចោលឲ្យពួកវារស់នៅក្នុងស្ថានភាពរងទរណកម្មអត់ចំណីនៅក្នុងផ្ទះរបស់ចលល្មើសឈ្មោះ Cory Elder អាយុ43ឆ្នាំដែលត្រូវបានចាប់ខ្លួនពីបទពពន់នឹងក្រញៀនទីភ្នាក់ងារប៉ូលីសបានបញ្ជាក់ការពេលល្ងាចថ្ងៃអង្គារថាសត្វទាំងនេះអាចត្រូវបានមកចាប់ផ្ទះលួចពីម្ចាស់ដីដែលជាសកម្មភាពចរកម្មដល់ធំចំនួន5ករណីដាច់ details ពីគ្នា កិត្តិយសអង្គការ ASPCA បានប្រផ្សាយព័ត៌មានថាសត្វទាំងនោះនឹងត្រូវយកទៅធ្វើកសិលវិច័យនិងផ្ដល់ការថែទាំវិជ្ជសាស្ត្រយ៉ាងត្រឹមត្រូវដល់ពួកវាអរគុណសម្រាប់ការតាមដាន Cambodia Plus News ផ្លាច់ផ្លាច់